ខ្ញុំបាទឈ្មោះជួងសខារស់នៅភូមិសាច់ភូមិរែងសัตว์ស្រុកលួយឯងខេត្តកណ្ដាលខ្ញុំរាល់ថ្ងៃនេះខ្ញុំរត់ដល់ផេះស្អែតគឺបើកយូរយូរទៅខ្ញុំចេះចុកចាប់ព្រោះខ្ញុំលើកតែធ្ងន់ធ្ងន់នោះខ្ញុំរាល់ថ្ងៃគឺដោយសារបាននេះប្រេងកាឡាផលិតផលរបស់ខ្មែរនេះគឺសញ្ញាដំរី5ហ៎បងប្អូននឹងផលិតនៅស្រុកខ្មែរយើងបងប្អូននឹងរបស់ខ្មែរផលិតនៅស្រុកខ្មែរមិនមែនយកពីប្រទេសក្រៅទេបងប្អូននឹងគុណភាពវាល្អមែនទែនណាបងប្អូនសាកមើលទៅគឺលាបភ្លាមគឺបាត់ភ្លាមតែម្ដងกับ1នាទីហ្នឹងបងប្អូនស្រាក់ស្រាលហើយបើបងប្អូនមិនជឿសាកមើលទៅព្រោះផលិតផលរបស់ខ្មែរគឺជាគុណភាពល្អមែនទែនអត់មានចាញ់ប្រទេសក្រៅប៉ុន្មានទេអត់មានចាញ់ហ្មងហើយខ្ញុំលាបទៅនេះវាល្អវាខ្លាំងខ្លាំងជាងអារបស់ដែលខ្ញុំប្រើលទ្ធផលដែលខ្ញុំប្រើពីមុនទៅទៀតបងប្អូនមិនជឿសាកមើលទៅបងប្អូនទិញទៅវាមិនខាតអីទេបងប្អូនដាក់តាមកប៉ៅឬក៏ទុកនៅផ្ទះអញ្ចឹងទៅយើងមានឈឺពោះឈឺអីអញ្ចឹងទៅលាបរិទ្ធទៅកូនចៅនឹងក៏បានធូរសះស្បើយបងប្អូនជឿតែខ្ញុំទៅគឺផលិតផលខ្មែរផលិតនៅប្រទេសខ្មែរបងប្អូន។